109 Yesterday we did nothing but A talk, B had talked, C talked, D talking. សាឡបងផែបយោនេះសិនមើលខ្ញុំមកនេះថាម៉េចម្សិលមិញម៉េចខ្ញុំអឺពួកយើងបាទពួកយើងអត់បានធ្វើអីទេក្រៅពីញ៉េគ្នាមកយកមួយណាយ៉ាងហ៎ C A C C A ហ៎ D ចូលមានចម្លើយយ៉ាងច្រើននេះបាទមាន C មាន A មាន D បែបចម្លើយរបស់យើងគឺ C talked at A the side yeah បាទ the side yesterday we pass him pass him Paul បាទយើងមើលលើ yesterday ក៏បានយើងមើលលើ verb ក៏បានណា did nothing ឃើញទេ did ឃើញទេបាទ did គឺ pass him Paul ហើយ